កាលពេលវេលាយប់ថ្ងៃទី17ខែមីនាឆ្នាំ2024ព្រះវិន័យមុនីចកចន់ព្រះគ្រូអនុគុណខណ្ឌដង្កោនិងព្រះរាជាគណៈព្រមទាំងព្រះមន្ត្រីសង្ឃសរុប218អង្គបាននិមន្តសូត្របទនមស្ការព្រះរតនត្រ័យសមាទិនសិលនិងស្វាធ្យាយចម្រើនព្រះបរិត្តសតបៈករណាភិធម្មបង្សកូលថ្វាយមហាព្រះរាជកុសលចំពោះព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិអតិបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដែលបានយាងចូលព្រះទីបង្គត់កាលពីថ្ងៃច័ន្ទ12រោចខែមីនាឆ្នាំថោះពញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2024នៅវេលាម៉ោង 5:40 នាទីល្ងាចក្នុងព្រះជន្ម93ព្រះវស្សាដោយព្រះជរាពេទ្យសាលាអនុគុណខណ្ឌទាំង9ក្នុងរាជធានីភ្នំពេញបាននិមន្តស្វាធ្យាយចម្រើនព្រះបរិត្តសតបៈករណាភិធម្មបង្សកូលថ្វាយមហាព្រះរាជកុសលចំពោះព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧត្តមបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាជាបន្តបន្ទាប់រៀងរាល់រាត្រីរហូតដល់ថ្ងៃប្រារព្ធព្រះរាជពិធីថ្វាយព្រះភ្លើងដើម្បីឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧត្តមបណ្ឌិតទេវងដែលបានយាងចូលព្រះទីបង្គត់ទៅកាន់បរលោកឯនាខាងមុខហើយនោះសូមព្រះវិញ្ញាណក្ខន្ធព្រះអង្គបានយាងគង់ប្រថាប់ក្នុងទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយព្រះបរមសុខគំបីអខានឡើយលុះវេលាព្រឹកថ្ងៃច័ន្ទ9កើតខែផល្គុនឆ្នាំថោះបញ្ញស័កព្រះសករាជ2567ត្រូវនៅថ្ងៃទី18ខែមីនាឆ្នាំ2024សាលាគុណសាលាអនុគុណក្រុងសិរីសភ័ណ្ឌខេត្តបន្ទាយមានជ័យនិងប្រជាពុទ្ធបរិស័ទបាននិមន្តនិងអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធឧទ្ទិសចម្រើនព្រះបរិត្តព្រះសតបៈករណាភិធម្មបង្សកូលថ្វាយព្រះរាជមហាកុសលថ្វាយចំពោះព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧត្តមបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីសោកស្ដាយស្រណោះអាឡោះអាល័យជាពន់ពេករោគទីបំផុតគ្មាននិងជាការបាត់បង់នៅមហាវរៈសង្ឃកំពូលដែលជាកុលបុត្រដ៏ឧត្តមនៃប្រជាជាតិនិងប្រជារាស្ត្រកម្ពុជាគណៈប្រតិភូដែលនិមន្តនឹងអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធនិងចម្រើនព្រះបរិត្តព្រះសតបៈករណាភិធម្មបង្សកូលថ្វាយចំពោះដួងព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧត្តមបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាមានជាបន្តបន្ទាប់ព្រះគ្រូថុលសុភាព្រះមេគុណខេត្តបន្ទាយមានជ័យនិងព្រះមេតិញ្ញាណបាទសុគន្ធព្រះគ្រូអនុគុណក្រុងសិរីសភ័ណ្ឌព្រមទាំងព្រះវាមុនីវាចិន្តាព្រះមេគុណធម្មយុត្តិកនិកាយខេត្តបន្ទាយមានជ័យនិមន្តដឹកនាំព្រះសង្ឃទាំងពីរគណៈគោរពព្រះវិញ្ញាណក្ខន្ធចម្រើនព្រះបរិត្តព្រះសតបៈករណាភិធម្មបង្សកូលថ្វាយចំពោះដួងព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧត្តមបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជា Thank you.
មកសម្រាប់វេនប្រចាំថ្ងៃក្នុងព្រះរាជពិធីបុណ្យថ្វាយព្រះបរមសពនាថ្ងៃនេះដឹកនាំដោយព្រះបលិកសបណ្ឌិតសានឈុនលីនិងញាតិប្រធរលោកជំទាវធាវបុផាផលតំណាងឯកឧត្តមនាយឧត្តមសេនីយ៍អសរដ្ឋអគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទឯកឧត្តមញ៉ាញ់វ៉ាលីរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាឯកឧត្តមសនប៊ុនហួររដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាឯកឧត្តមសឿនសានអនុរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាឯកឧត្តមសសុកនីប្រធានយុគឋានសាសនាបណ្ឌិតនិងមន្ត្រីក្រមនិមន្តសូត្រមន្តចម្រើនព្រះបរិត្តព្រះសត្តបករណាភិក្ខុបังស្គូលថ្វាយចម្ពោះដួងព្រះមានខានព្រះបរមសពនិងអញ្ជើញប្រគេនស្លាដកតៃយទានតៃវត្ថុបច្ច័យរបាទមនសិកាព្រះរតនត្រ័យចម្រើនព្រះបរិត្តឧទ្ទិសថ្វាយព្រះមហាកុសលថ្វាយព្រះបរមសពនិងប្រគេនចង្ហាន់ព្រះសង្ឃចំនួន150អង្គព្រមទាំងបវរណាបច្ច័យព្រះសង្ឃគ្រប់អង្គផងដែរសូមឧទ្ទិសថ្វាយនៅមហាព្រះរាជកុសលថ្វាយចម្ពោះព្រះវិញ្ញាណក្ខន្ធសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទេពុងដែលបានយាងចូលព្រះទីបង្គត់ទៅកាន់បរលោកឯមេខាងមុខហើយនោះសូមព្រះវិញ្ញាណក្ខន្ធព្រះអង្គបានយាងគង់ប្រថាប់ក្នុងទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយព្រះបរមសពកំបីគ្មានឃ្លាតឡើយសូមជម្រាបជូនថាបន្ទាប់ពីប្រារព្ធរៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធអស់រយៈពេល95ថ្ងៃរួចមកគណៈកម្មការរៀបចំពិធីបុណ្យថ្វាយព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានិងរៀបចំនៅព្រះរាជពិធីមហាសង្ឃទានថ្វាយព្រះបរមសពចាប់ពីថ្ងៃទី31ខែឧសភាដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2024លុះដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2024គណៈកម្មការរៀបចំពិធីបុណ្យថ្វាយព្រះបរមសពនិងរៀបចំពិធីដង្ហែព្រះបរមសពឆ្ពោះទៅកាន់ព្រះមេនមុខវត្តបទុមវតីរាជវរារាមដើម្បីប្រារព្ធនៅពិធីថ្វាយព្រះភ្លើងនៅរសៀលថ្ងៃច័ន្ទ9កើតខែផល្គុនឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី18ខែមីនាឆ្នាំ2024សាលាគុណសាលាអនុគុណក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងប្រជាពុទ្ធបរិស័ទបាននិមន្តនិងអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធឧទ្ទិសចម្រើនព្រះបរិត្តព្រះសត្តបករណាភិធម្មបังស្គូលថ្វាយព្រះរាជមហាកុសលថ្វាយចម្ពោះព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទិសបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីសោកស្ដាយស្រណោះអាឡោះអាល័យជាពន់ពេករោគទីបំផុតគ្មាននិងជាការបាត់បង់នៅមហាវីរៈសង្ឃកំពូលដែលជាកុលបុត្រដ៏ឧត្តមនៃប្រជាជាតិនិងប្រជារាស្ត្រកម្ពុជាដែលកន្លងមកសម្តេចមានព្រះរាជសកម្មភាពជាច្រើនក្នុងការអភិវឌ្ឍក្នុងវិស័យព្រះពុទ្ធសាសនារហូតដល់ថ្ងៃសម្តេចសោយទីបង្គត់ក
គណៈប្រតិភូដែលនិមន្តនិងអញ្ជើញគោរពព្រះវិញ្ញាណក្ខន្ធនិងចម្រើនព្រះបរិត្តព្រះសត្តបកករណាភិធម្មបង្សកូលថ្វាយចំពោះដួងព្រះវិញ្ញាណក្ខន្ធព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ័យបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានៅរុស្ស៊ីថ្ងៃទី18ខែមីនានេះគឺព្រះសមណាភិរតប៉ៅសុខឿនព្រះរាជាគណៈកិត្តិយសគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រះអនុគុណស្ដេចទីនៃសាលាអនុគុណក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដឹកនាំសហការីមន្ត្រីសង្ឃក្រុងប៉ោយប៉ែតព្រះចៅអធិការវត្តសាលាអនុគុណក្រុងប៉ោយប៉ែតនិមន្តថ្វាយផ្កាចម្រើនព្រះបរិត្តព្រះសត្តបករណាភិធម្មបង្សកូលតេគណានុប្រទានដើម្បីឧទ្ទិសព្រះមហាកុសលថ្វាយព្រះបរមសពសម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ័យបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនោះព្រះសមណភិរតប៉ៅសុខឿនព្រះអង្គពិតជាមានសេចក្តីសោកស្ដាយជាពន់ពេកក្នុងការយាងចូលទីបង្គត់របស់សម្តេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ័យបណ្ឌិតទេវងសម្តេចតស៊ូលះបង់ទាំងកម្លាំងកាយចិត្តក្នុងផ្លូវពុទ្ធចក្រក៏ដូចជាអាណាចក្រពេញមួយប្រជញ្ញសម្ដេចដូច្នេះហើយគឺមានតែការសោកស្ដាយចំពោះការចាក់ចែងរបស់សម្ដេចគឺបាត់បង់មហាវីរៈសំថ្វាយព្រះមហាកវីវីរៈសំកំពូលមួយព្រះអង្គដែលជាកុលបុត្រដ៏ឧត្តមនៃប្រជាជាតិនិងប្រជារាស្ត្រកម្ពុជាព្រះសមណភិរតប៉ៅសុខឿនព្រះអង្គសូមថ្វាយព្រះរាជមហាកុសលថ្វាយសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ័យបណ្ឌិតទេវងសូមឲ្យសម្ដេចយាងទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ឋានបរមសុខឯនីបរលោកកុំបីឃ្លៀងឃ្លាតឡើយសូមជម្រាបជូនថាបន្ទាប់ពីប្រពរៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធអរយៈពេល95ថ្ងៃរួចមកគណៈកម្មការរៀបចំពិធីបុណ្យថ្វាយព្រះបរមសពសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ័យបណ្ឌិតទេវងសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានឹងរៀបចំនៅព្រះរាជពិធីមហាសង្ឃទានថ្វាយព្រះបរមសពចាប់ពីថ្ងៃទី31ខែឧសភាដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2024លុះដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2024គណៈកម្មការរៀបចំពិធីបុណ្យថ្វាយព្រះបរមសពនឹងរៀបចំនៅពិធីដង្ហែព្រះបរមសពឆ្ពោះទៅកាន់ព្រះមេនមុខវត្តបុទមវតីរាជវរារាមដើម្បីប្រពំនៅពិធីថ្វាយព្រះភ្លើងមួយបជនរបស់សម្ដេចគឺព្រះអង្គលោកតែងតែចូលរួមគ្រប់សកម្មភាពជាពិសេសគឺក្រោយពីថ្ងៃដែលប្រទេសកម្ពុជាទទួលបានឯករាជ្យនៅថ្ងៃរំដោះ7មករា1979មកគឺសម្ដេចព្រះគមហាសង្ឃរាជជាគតិឧទ័យសម្ដេចទេពវង្សគឺជាវីរៈជនខាងពុទ្ធសាសនាប្រកបបង្កើតបាននៅពុទ្ធសាសនាមកវិញបន្តមកទៀតក្នុងមួយជីវិតរបស់សម្ដេចគឺសម្ដេចចូលរួមគ្រប់ការងារសកម្មភាពទាំងវិស័យពុទ្ធចក្រនិងអាណាចក្រមានន័យថាពុទ្ធចក្រក៏សម្ដេចមានស្នាព្រះហស្ថប្រកបបង្កើតពុទ្ធសាសនាមកវិញខាងអាណាចក្រគឺសម្ដេចចូលរួមក្នុងការងារជាមួយរាជរដ្ឋាភិបាលកម្ពុជាតាំងពីចាប់ដើមរហូតដល់ពេលនេះជាចុងក្រោយខ្ញុំកណ្ណាតំណាងព្រះសង្ឃមួយរូបនៅខាងខេត្តបន្ទាយមានជ័យជាពិសេសគឺក្រុងប៉ោយប៉ែតសូមចូលរួមរំលែកនៅវរណៈទុក្ខរបស់
សម្តេចព្រះអគ្គមហាសង្ឃរាជាគតិឧទ្ទេសបណ្ឌិតទេវងសម្តេចព្រះសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជានឹងសូមចូលរួមរំលឹកនៅមរណទុក្ខដោយសឹកសួលណារោគអ្វីនឹងព្រៀបទំប្រមាណហើយសូមផ្សាយថ្វាយប្រគិនព្រះរាជាកុសលដល់សម្តេចព្រះអគ្គមហាសង្ឃរាជាគតិឧទ្ទេសបណ្ឌិតទេវងសម្តេចព្រះសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសូមឲ្យសម្តេចយាងទៅកាន់ទីបរមសុខជានិរន្តរកំបីព្រះព្រៀតខ្លាយទៅជាបការៈដតីឡើងសូមអនុមោទនាសូមអរគុណសូមអរគុណ